ត្រង់ណាបើក្នុងគ្រួសារឆ្លុះគ្នាឥតឈប់ មើលទៅអាចាស់នឹងអត់ចោលចរិតខូចខើនេះមែនខ្ញុំសួរឯងយកម៉ៃឡើងទៅបន្ទប់កូនធ្វើអី អឺអឺបងផឹកស្រាសបឹងបងច្រឡំឡើងទៅហ្នឹង ច្រឡំឬក៏បន្លំហា មិនឯងនិយាយឈួតអញ្ចឹងគាត់តែខ្ញុំចង់ស៊ីកូនខ្លួនឯងមែន ថាមិនត្រូវដើរចរិតអាមនុស្សខូចខ្លាចតែវាមិនកែ យកមកនេះយូរទៅឈួតតើសង្ស័យអញមិនទំនង ហើយឯងឈួតតែឯងជាមហូបអស់បានអីច្រា យកនឹងឯងមិនធំឡើងទៀតយកនឹងឯងចង់ សមិញអាលាក់វាដេញវាយប្រពន្ធកូនវាផ្អើលពេញទំហំនឹងឯង ចុះវាដេញវាយរឿងអីអូវាស្រឡាញ់ប្រពន្ធកូនវាសឹងអីហី វាកពៅហ្នឹងណាវាសង្ស័យថាអាលាក់ចាំលោបកូនវាហ្នឹងណា សំតែអាលាក់វាយមិនចេះខុសមែនហ្នឹងចង់គ្នាមិនទំនង អូបើថ្ងៃមិនដឹងកុំនិយាយអាលាក់ហ្នឹងមនុស្សវាខូចទាំងមែនហ្នឹង ចំបងឯងនិយាយពីពូម៉ាក់ខ្ញុំចង់ម៉េចហ្នឹង អញមានចង់ម៉េចឯងចង់ម៉េចឥឡូវ ស្របូនតែតិចមិនដឹងស្រីមិនដឹងប្រុសឡើយ ឯងនិយាយហ្នឹងមានន័យថាម៉េចឯងស្មានអញខ្លាចឯងណា ឡៃបើបើចង់ខំគ្នាទៅឆ្ងាយបន្ទប់ឯងកន្លែងរស់ស៊ី អីឲ្យកូនគេនេះនៅផ្ទះអត់ចេះសម្អាតផ្ទះសោះផ្ទះសោះសម្រាម ព្រោះគ្រប់ជីវិតមនុស្សស្រីត្រូវតែខ្លាយជាម្ដាយគេ ម៉ែទុកសិនមកមកហូបបាយ អឺមកដឹងហើយទៅដាស់ឲ្យកូនឯងមក ចាម៉ែ ស្ម័គ្រចិត្ត អូថ្ងៃណាកូនធ្វើម្ហូបអីញ៉ាំហ្នឹងវ៉ៃអូមានឆាតកួនមានស្លម្ជូរគ្រឿងទៀត មែនឯងមកប្រាប់បងមុនអញ្ចឹង ហើយក្រាបមកលេងផ្ទះសោះចាំបាក់ប្រាប់តានៅចិត្តគ្នាសោះ តាម៉ែហូបបាយ តោះហូបកូន សម្លាប់ឲ្យខ្ញុំស្លាប់ព្រោះស្នេហា មេអូនមកហូបបាយអញ្ជើញពិសាចាស់មីង គួសមទេមកបាយជុំគ្នា អើទៅហូបទៅខីបាយរួចហើយ អើយមិនបាច់អីកូនទៅយកចានមកឲ្យមីអូន ចាឪ បាយទេឯង នេះញ៉ាំមួយចានចានតាមីអូន ចាអរគុណច្រើនពូ ភាំងមង្គលតើនៅត្រង់ណាបើក្នុងគ្រួសារឆ្លុះគ្នាឥតឈប់ មើលទៅអាចាស់នឹងអត់ចោលចរិតខូចខើនេះមែនខ្ញុំសួរឯងយកម៉ៃឡើងទៅបន្ទប់កូនធ្វើអី អឺអឺបងផឹកស្រាសបឹងបងច្រឡំឡើងទៅហ្នឹង ច្រឡំឬក៏បន្លំហា មិនឯងនិយាយឈួតអញ្ចឹងគាត់តែខ្ញុំចង់ស៊ីកូនខ្លួនឯងមែន ថាមិនត្រូវដើរចរិតអាមនុស្សខូចខ្លាចតែវាមិនកែ យកមកនេះយូរទៅឈួតតើសង្ស័យអញមិនទំនង ហើយឯងឈួតតែឯងជាមហូបអស់បានអីច្រា យកនឹងឯងមិនធំឡើងទៀតយកនឹងឯងចង់ទៅណា សំថាមែនមែនអញនិយាយអីចេះខុសអាហ្នឹងមនុស្សវាអត់ល្អទេ អើយថ្ងៃនេះលក់មិនសូវដាច់សោះវ៉ៃ តាអើយថាអញមានរឿងមួយចង់ប្រាប់ហ៎ ហើយមានរឿងអីអងអង្គុយសិនមក ថ្ងៃមានដឹងរឿងអាលាក់អត់ រឿងស្អីទៀតអងនេះសបោរឿងដឹងម្លេះ អញវាមិនចង់ដឹងទេតែធ្វើម៉េចបើវាដឹងទៅហើយហ៎ អើឥឡូវរឿងអីថ្ងៃនិយាយមើល ម្សិលមិញអាលាក់វាដេញវាយប្រពន្ធកូនវាផ្អើលពេញទំហំនឹងឯង ចុះវាដេញវាយរឿងអីអូវាស្រឡាញ់ប្រពន្ធកូនវាសឹងអីហី វាកពៅហ្នឹងណាវាសង្ស័យថាអាលាក់ចាំលោបកូនវាហ្នឹងណា សំតែអាលាក់វាយមិនចេះខុសមែនហ្នឹងចង់គ្នាមិនទំនង អូបើថ្ងៃមិនដឹងកុំនិយាយអាលាក់ហ្នឹងមនុស្សវាខូចត្មងហ្នឹងណា ស្រីស្អាតទិញស្រាមកយូរ អញឈប់និយាយអីពួកម៉ាក់វាមកអញខ្លាច ខ្លាចអាចអីហងបើពូម៉ាក់វាអញ្ចឹងមែន ចំបងឯងនិយាយពីពូម៉ាក់ខ្ញុំចង់ម៉េចហ្នឹង អញមានចង់ម៉េចឯងចង់ម៉េចឥឡូវ ស្របូនតែតិចមិនដឹងស្រីមិនដឹងប្រុសឡើយ ឯងនិយាយហ្នឹងមានន័យថាម៉េចឯងស្មានអញខ្លាចឯងណា ឡៃបើបើចង់ខំគ្នាទៅឆ្ងាយបន្ទប់ឯងកន្លែងរស់ស៊ី បើឯងចង់ដឹងច្បាស់ឯងទៅសួរអាលាក់ខ្លួនឯងទៅអញមិនចង់មានរឿងជាមួយពួកអដេរិឆានឯងទេ ហឹមសំដីឆ្លោះដល់ហើយណាទេអាលៀមានរឿងស្អីវារកតែមើលវាបន្តិចណា